admin ជឿជាក់ថានៅមានដៃគូមួយចំនួនពួកគាត់នៅតែមានចង្អុលតាក់ទងជាមួយនឹងការរួមភេទពេលមករដូវពួកគាត់នៅតែមិនច្បាស់ថាតើពេលមករដូវនឹងអាចរួមភេទបានអត់ហើយបើអាចរួមភេទបាននោះតើមានការឆ្លងមេរោគឬក៏មានកត្តាបង្កណាមួយដែលអាចប៉ះពាល់ទៅដល់ស្បូនក៏ដូចជាប្រដាប់ភេទរបស់បុរសឬអត់ដូច្នេះនៅក្នុងវីដេអូមួយនេះ admin នឹងបកស្រាយចម្ងល់ថាតើថ្ងៃមករដូវនឹងអាចរួមភេទបានដែរឬក៏មិនបាន ជាការពិតណាស់យោងតាមការចែករំលែកពីវិជ្ជបណ្ឌិតក្នុងស្រុកម្នាក់ឯកទេសផ្នែកសម្ភពរោគស្ត្រីហ្នឹងបានបញ្ជាក់ឲ្យដឹងថានៅអំឡុងថ្ងៃមរដូវប្រសិនបើដៃគូមានចំណង់គឺអាចរួមភេទបានធម្មតាតែវិជ្ជបណ្ឌិតហ្នឹងបានណែនាំឲ្យពិភាក្សាជាមួយគ្នាឲ្យបានច្បាស់លាស់ពីព្រោះថាការរួមភេទថ្ងៃមរដូវហ្នឹងគឺអាចធ្វើឲ្យមានផលរំខានឬក៏មានភាពកខ្វក់មកពីឈាមរដូវរបស់ស្ត្រីហើយមួយវិញទៀតបើនិយាយអំពីផលល្អវិញណាការរួមភេទនៅអំឡុងថ្ងៃមរដូវគឺជួយធ្វើឲ្យស្បូនហ្នឹងមានការចត្រាក់ដែលជាហេតុនាំឲ្យឈាមរដូវរបស់ស្ត្រីហ្នឹងហូរចេញមកបានល្អហើយអាចកាត់បន្ថយការឈឺចាប់កាត់បន្ថយ stress ពេលមរដូវបានផងដែរដោយឡែកសម្រាប់ផលប៉ះពាល់នៃការរួមភេទនៅអំឡុងថ្ងៃមរដូវគឺវាអាចធ្វើឲ្យដៃគូទាំងសងខាងហ្នឹងងាយនឹងឆ្លងមេរោគតាមផ្លូវភេទដូចជាមេរោគស្វាយប្រមេះទឹកបាយរលាកថ្លើមប្រភេទ B អីហ្នឹងជាដើមបន្ថែមពីលើនោះតិចទៀតវិជ្ជាបណ្ឌិតហ្នឹងបានបញ្ជាក់ដែរថាការរួមភេទនៅអំឡុងថ្ងៃមរដូវគឺមានភាគរយខ្ពស់ដែលធ្វើឲ្យស្ត្រីហ្នឹងមានកូនប្រសិនបើស្ត្រីនោះមានវត្តរដូវរយៈពេលខ្លីដែលមានន័យថាក្រុមស្ត្រីដែលមានវត្តរដូវ21ថ្ងៃឬទៅជាង21ថ្ងៃម្ដងដែលឡាចំពោះស្ត្រីដែលមានវត្តរដូវ28ថ្ងៃម្ដងគឺមានភាគរយតិចនឹងអាចមានកូនដូច្នេះហើយប្រសិនបើដៃគូចង់រួមភេទនៅអំឡុងថ្ងៃមរដូវគឺជាជម្រើសល្អបំផុតប៉ុន្តែត្រូវប្រកាសថាបានប្រើប្រាស់ស្រោមអនាម័យដើម្បីការពារការឆ្លងមេរោគផ្សេងៗដែលយើងមិនអាចមើលឃើញបាន